បាទខ្ញុំសូមគោរពនិងជម្រាបសួរដល់បងប្អូនប្រិមិត្តទស្សនិកជនជាទីគោរពបាទថ្ងៃនេះខ្ញុំសូមជូនព័ត៌មានមួយបាទផ្ញើជូនដល់តែកង់ឡានបាទគឺដែលមានពាក្យប្រាក់លេខត្បូងឃ្មុំ 3A0480 បាទសូមផ្ញើជូនដល់គាត់ផងដែរបាទគឺរថយន្តនេះគឺបើកបរនៅតាមបណ្ដោយផ្លូវជាតិលេខ44ពីអមលៀងឆ្ពោះទៅខាងបដងបាទគឺឃើញថារថយន្តគាត់គឺដឹកអីវ៉ាន់ច្រើនមែនតើបាទប្រិមិត្តយើងឃើញថាឡើងហៀសំពងពីលើរថយន្តតែម្ដងបាទប្រិមិត្តយើងបើសិនជាហានិភ័យណាបាទសិនជាយើងសម័យមើលថាបើសិនជាដាច់ខ្សែធ្លាក់មកមិនប៉ះពាល់ដល់អ្នកបើកបរក្បែរនឹងហើយមើលទៅយើងឃើញហើយគឺធ្ងន់គាត់មិនដឹងថាគាត់ដាក់អីវ៉ាន់ធ្ងន់ឬក៏យ៉ាងណានោះទេតែហានិភ័យគឺខ្ពស់គាត់ដាក់លើសដូចថាខ្ពស់ពេកបាទគឺផុតពីត្រង់រថយន្តគាត់ច្រើនមែនតើបាទហើយយើងឃើញទៅផ្អៀងប៊ីនឹងធ្លាក់ហើយនេះបាទប្រិមិត្តយើងមើលទៅគឺតាមដែលយើងឃើញជាក់ស្ដែងតែម្ដងបាទប្រិមិត្តយើងបាទរថយន្តគាត់ហ្នឹងគឺដាក់ឡើងហៀត្រង់តែម្ដងបាទប្រិមិត្តយើងសូមផ្ញើជូនដល់តកង់ឡានផងដែរបាទគឺដែលគាត់ដាក់បើកបោដាក់ទៅវិលចំណុះពេកបាទគឺពិតជាហានិភ័យបាទសូមផ្ញើជូនទៅគាត់ផងបាទដែលគាត់ប្រងកំពុងតែបើកបោនេះនៅតាមផ្លូវជាតិលេខ44ពីអមលៀងឆ្ពោះទៅផ្សារដងបាទយើងឃើញថាហានិភ័យខ្លាំងមែនតើបាទប្រិមិត្តយើងហើយនឹងក៏សូមផ្ញើជូនដល់តកង់ឡានផ្សេងទៀតបាទបើកបោសូមដាក់អីវ៉ាន់ដែលដឹកច្រើនហ្នឹងគឺកុំឲ្យមានការលើសចំណុះឬក៏ខ្ពស់ពេកហានិភ័យខ្លាំងណាស់បើសិនជាយើងស្រមៃមើលថាបើសិនជាដាច់ខ្សែឬក៏ទាក់នឹងខ្សែភ្លើងអីហ្នឹងគឺប្រកបណាស់ប៉ះពាល់ដល់អ្នកធ្វើដំណើរតាមដងផ្លូវជាមិនខានបាទយើងឃើញថាយើងបើកក្រោយគាត់បាទខ្លាចណាស់ខ្លាចតែដាច់ខ្សែធ្លាក់ទេបាទសូមអរគុណ